សុស្វាគមន៍មកកាន់ EA Cambodia ដែលជាក្រុមហ៊ុនឯកទេសផ្នែកលក់ខុនដូនៅកម្ពុជាដែលមានដើមកំណើតនៅសហរដ្ឋអាមេរិកកាលពីឆ្នាំ1971បច្ចុប្បន្ននេះ EA Real Estate មានសាខារហូតដល់39ប្រទេសជុំវិញពិភពលោកក្នុងនោះមានជាង 2,400 Office ដែលកំពុងដំណើរការនិងមានភ្នាក់ងារលក់រហូតដល់ 43,000 នាក់លោកខុនកង្គាដែលជាកិត្តិយសក្រុមហ៊ុន EA Cambodia បានចុះកិច្ចសន្យានាំយក Master Franchise នៅខែកុម្ភៈឆ្នាំ2018និងបានបើកសម្ពោធក្រុមហ៊ុនជាផ្លូវការនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2019នៅឯការិយាល័យកណ្ដាលផ្ទាល់ដែលមានទីតាំងនៅជាន់ទី25អគារ GAA Thailandរយៈពេលបើកប្រតិបត្តិការជាង6ឆ្នាំនេះក្រុមហ៊ុន EA Cambodia បានចូលរួមចំណែកយ៉ាងខ្លាំងក្លាក្នុងការលើកស្ទួយវិស័យចរាចរណ៍នៅកម្ពុជាជាពិសេសគឺវិស័យខុនដូតែម្ដង EA Cambodia សម្រេចបាននូវសមិទ្ធផលរួមដ៏អស្ចារ្យច្រើនដោយយើងបានបង្កើននិងបណ្ដុះបណ្ដាលភ្នាក់ងារលក់ជាច្រើនរូបយើងបានជួយអតិថិជនរាប់ពាន់នាក់ក្នុងការទិញលក់អចលនទ្រព្យរបស់ពួកគាត់យើងទទួលបានពានរង្វាន់ជាដៃគូឆ្នើមជាភ្នាក់ងារឆ្នើមជាក្រុមហ៊ុនដែលមានស្តង់ដារហើយយើងក៏បន្តការទទួលស្គាល់ការទុកចិត្តការកោតសរសើរពីសំណាក់អតិថិជនក៏ដូចជាអ្នកអភិវឌ្ឍគម្រោងធំៗទាំងក្នុងនិងក្រៅប្រទេសបច្ចុប្បន្ននេះ EA Cambodia មានភ្នាក់ងារលក់ដែលជំនាញនិងសកម្មក្នុងការបម្រើជូនអតិថិជនជាង300នាក់និងក្រុមការងារ Operation Support ចំនួន13នាក់ហើយយើងក៏កំពុងសហការលក់គម្រោងដំណើរឋានធំធំជាង50គម្រោងផងដែរក្នុងនោះមានដូចជា Transfer Project Urban Village Noria Co-President Le Condé UC88 On Acid Tea Lifestyle One Morgan Wollaston Wolmanson Green Golden Bay Star Bay និងគម្រោងដំណើរឋានធំធំជាច្រើនទៀត EA Cambodia មានការយកចិត្តទុកដាក់ខ្ពស់ទៅដល់ភ្នាក់ងារលក់គ្រប់រូបក្រុមហ៊ុនមិនត្រឹមតែមានវគ្គបណ្ដុះបណ្ដាលល្អៗយើងក៏មានទាំងដំណើរកំសាន្តនានាទាំងក្នុងនិងក្រៅប្រទេសសម្រាប់ពួកគាត់ផងដែរដូច្នេះសម្រាប់ពុកម៉ែបងប្អូនដែលចង់បានខុនដូសម្រាប់រស់នៅឬវិនិយោគនិងបងប្អូនចង់ខ្លះជាភ្នាក់ងារលក់ខុនដូអាជីពសូមធ្វើការតាក់ទងមកកាន់ EOA Cambodia ឥឡូវនេះ